ចា៎នាងខ្ញុំសៀមកិត្តិយាសូមជម្រាបសួរបងប្អូនជនរួមជាតិខ្មែរទាំងក្នុងនិងក្រៅប្រទេសតាមប្រព័ន្ធបណ្ដាញសង្គម Facebook និង YouTube ជាទីគោរពរាប់អានថ្ងៃនេះនាងខ្ញុំសូមជូនកំណាព្យពាក្យ71ដែលមានចំណងជើងថាតើលុយជាអ្វីទំនុកកំណាព្យនេះពន្យល់ដោយកវីជំនាន់ដើមនាងខ្ញុំក៏មិនស្គាល់ឈ្មោះដែរដោយនាងខ្ញុំយល់ឃើញថាកំណាព្យនេះមានអត្ថន័យល្អនាងខ្ញុំក៏យកមកសូត្រចែកជូនជនរួមជាតិខ្មែរទាំងអស់ឲ្យបានជ្រួតជ្រាបអំពីបញ្ហាក្នុងសង្គមខ្មែរសព្វថ្ងៃចា៎នាងខ្ញុំសូមសូត្រជូនជាកំណាព្យបទប្រមគិតថាតើកំណាព្យនេះចង់និយាយអំពីអ្វីខ្លះហើយមានអត្ថន័យយ៉ាងណានោះនាងខ្ញុំសូមសូត្រជូនស្ដាប់ទាំងស្រុងដូចតទៅលុយជាអសត្វដ៏សាងសិទ្ធលុយជាអ្នកកិតស្រ័យបញ្ហាលុយជាអ្នកផ្ដល់នៅប្រាជ្ញាលុយជាអ្នកតាអត់វិញ្ញាណលុយជាឆ្នាំពឹងដ៏សាជាប់ប្រាំលុយជាគ្រូថ្មំដ៏ចំណានលុយជាក្តារស្ពានឆ្លងឧបសគ្គលុយជាកាំបិតមានមុខមុតលុយជាអាវុធឈាមប្រឡាំងលុយជាឧបករណ៍ធ្វើជាធ្នងលុយជាអន្តរទាំងជីវិតលុយជាទឹកខ្មុំជាតិផ្អែមឆ្ងាញ់លុយជាសំឡាញ់យ៉ាងចិត្តដិតលុយជាតន្ត្រីក្នុងក្នុងចិត្តលុយជាខ្សែរត់របស់ព្រានលុយជាសត្រូវនឹងអ្នកក្រលុយជាអ្នកល្អនឹងអ្នកមានលុយជាសន្តូចស្ទូចអ្នកឃ្លានលុយជាជើងពៀនត្រឲ្យគង់លុយជាដំពេជ្រមានដំណៃលុយជាអ្នកឆ្នៃគេកិត្តិយសលុយជាអ្នកធ្វើឲ្យខូចឈ្មោះលុយជាចំនួនអ្នកលោតលន់ចាកំណាព្យដែលមានចំណងជើងថាតើលុយជាអ្វីដែលនាងខ្ញុំបានសូត្រមកនេះសូត្រចប់តែត្រឹមនេះចា៎សូមឲ្យបងប្អូនខ្មែរយើងនៅលើពិភពលោកនេះជួបតែសំណាងល្អនិងសុភមង្គលក្នុងក្រុមគ្រួសារជានិច្ចជានិរន្តរ៍នាងខ្ញុំសៀនកេតយ៉ាសូមអរគុណនិងសូមគោរពលាជួបគ្នានៅពេលក្រោយទៀត